បាទជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនខ្មែរយើងដែលរស់នៅក្នុងនិងនៅឯក្រៅប្រទេសហើយនិយមចង់ដឹងអំពីព្រឹត្តិការណ៍ព័ត៌មានប្លែកៗនៅក្នុងសង្គមក៏ដូចជាវិស័យសិល្បៈឬក៏ព្រឹត្តិការណ៍ផ្សេងៗជាភាសាខ្មែរបាទប្រិយមិត្តពុកម៉ែបងប្អូនគឺលោកអ្នកដឹងហើយថានៅក្នុងប្រទេសកម្ពុជាបាទបច្ចុប្បន្នបច្ចេកវិទ្យាដ៏ទំនើបនិងជឿនលឿនបាទគឺអាចនិយាយបានថាការប្រើប្រាស់បច្ចេកវិទ្យានៅលើបណ្ដាញសង្គមអនឡាញមិនដូចជា Facebook Twitter YouTube អីជាដើមនេះគឺស្ទើរតែដូចប្រទេសមួយចំនួនដែលរីកចម្រើននៅប្រទេសលោកខាងលិចដូចអាមេរិកកាណាដាអូស្ត្រាលីតាហើយមកគឺមានបងប្អូនខ្មែរយើងលើសពី 8-9 លានអ្នកបាទអាចថាដល់ដល់10លានអ្នកផងនៅក្នុងដើមឆ្នាំ2018ឬក៏ចុងឆ្នាំ2017នេះនេះជាទិន្នន័យមួយដែលមានការស្រាវជ្រាវច្រើនមានជនបទចុកឆ្ងាយយ៉ាងណាក៏មានលេងអ៊ីនធឺណិត Facebook ដែរប្រិយមិត្តលោកអ្នកជាទីគោរពរាប់អានបងប្អូនខ្មែរជាទីស្រឡាញ់និងជាទីគោរពពីចម្ងាយបាទពីស្រុកខ្មែរ Channel YouTube ស្រុកខ្មែរចែកជូនលោកអ្នកនៅក្នុងព្រឹត្តិការណ៍ព័ត៌មានមួយគឺទាក់ទងទៅនឹងបាទបច្ចេកវិទ្យាផងក៏ទាក់ទងនឹងព័ត៌មានសិល្បៈផងសង្គមក៏ដូចជានយោបាយខ្លះដែរពីព្រោះនៅក្នុងនេះមានរឿងរ៉ាវចម្រុះគ្នាប៉ុន្តែរំលឹកជាចំណងជើងថាបួងសូរីដានិងប្អូនស្រីប្រកាសថារឿងម៉ៃយ៉ានជាការលាបពណ៌បានចុះផ្សាយកាលពីថ្ងៃទី19ខែកុម្ភៈឆ្នាំ2018នេះនៅលើបណ្ដាញសង្គម Facebook ដល់មានប្រជាប្រិយនៅក្នុងប្រទេសកម្ពុជាដែលមានមនុស្សរាប់លានបាទអាចថាជិតនឹង10លាននេះហើយដែលចេះប្រើបណ្ដាញសង្គម Facebook លោកលោកស្រីពុកម៉ែបងប្អូនជាទីគោរពរាប់អានពិធីការនីដ៏ស្រគត់សង្គមកញ្ញាដួងសូរីដានាងបានប្រកាសតាំងពីថ្ងៃបែកដំណឹងភ្លាមភ្លាមថាគាត់មិនមែនដែលថាគាត់ជាម៉ៃយ៉ែមនាំស្រីទៅឲ្យលោកហ៊ុនម៉ាណីនោះគឺជារឿងលាបពណ៌សត់សាតបាទមិនមែនជាការពិតទេនៅលើគណនីផ្លូវការរបស់ឌួងសូរីដាក៏បានប្រកាសថានៅជារឿងដែលបងទៅជារឿងដែលបងស្រីនាងមិនបានធ្វើអីផងដែរតែមកទល់នឹងពេលនេះអ្នកទាំងពីរមិនទាន់ live វីដេអូបកស្រាយនៅលើបណ្ដាញសង្គម Facebook ទេឬក៏ផ្ដល់កិច្ចសម្ភាសន៍ណាមួយបំភ្លឺនឹងដើម្បីឲ្យអ្នកគ្រប់គ្រងរបស់ខ្លួននោះបាទអស់ចិត្តអស់ថ្លើមណាបាទបើទោះជាមានអ្នកគ្រប់គ្រងនិងអ្នកស្រឡាញ់ភាកច្រើននៅភាពស្រគត់ស្រគំរបស់សូរីដាបានអះអាងថានឹងជឿតាមការបំភ្លឺបាទគ្រប់បែបយ៉ាងយ៉ាងនិយាយគ្រប់100%តែម្ដងណាជឿតែតាមការនិយាយទៅគឺទុកចិត្តទៅលើសូរីដាពីព្រោះថាប្រហែលជាមានការផន់ច្រឡំឬក៏ការបំផ្លើសបំភ្លៃដោយទៅគេហៅថាលៀបពណ៌អញ្ចឹងបាទខ្ញុំសូមបន្តទៅទៀតបួងសូរីដាបានបង្ហោះសារអមទៅដោយការបង្ហោះចាត់នៅឯវត្តប្រាសាទនៅថ្ងៃហ្នឹងរឿងដែលបានសោកសាយគឺជាការលៀបពណ៌ធ្វើឲ្យសូរីដាខូចឈ្មោះប៉ុណ្ណោះសូរីដាបានទាំងប្រកាសអហាសអាសំទុះអហោសកម្មឲ្យជនដែលបានចោទនាងថាជាមេជាម៉ែយ៉ែមបានឡើងផ្អើលពិភពសិល្បៈនោះផងមិនខុសគ្នាដែរប្អូនស្រីរបស់នាងកញ្ញាដួងសូរីម៉ាបានសរសេរថាកុំឲ្យបងស្រីនិងគ្រួសារនាងខ្វល់ខ្វាយពីការចោទប្រកាន់ដែលគាត់បានសរសេរថាធៀបពិតបងស្រីរបស់គាត់គឺសូរីដាមិនមែនជាម៉ៃយ៉ែមដូចគេថាទេ
អ្នកគ្រប់គ្រងផ្សេងទៀតក៏បានចេញមុខមកការពារដួងសូរីដាដូចគ្នាផងដែរដោយបានទាំងចោទថាអ្វីអ្វីបាដែលបែកធ្លាយគឺជាការបំភ្លៃនិងភ័ន្តច្រឡំរឿងលោកហ៊ុនម៉ាណីផ្ដល់ទឹកប្រាក់ឲ្យសូរីដាចំនួន4000ដុល្លារនោះប៉ុន្តែយោងទៅតាមសារដែលបានទំនាយគឺមានសម្លេងនិងសម្ដីមួយចំនួនបង្ហាញថាសូរីដាបានឆ្លើយឆ្លងគ្នានៅក្នុងនេះឈានទៅអ្វីដែលបានដូចចោតប្រកាន់នោះមកទល់ពេលនេះសូរីដានៅតែរងការចោតប្រកាន់ថាជាអ្នកដឹកញីប្រស៊ីឈ្មោលយកស្រីក្មេងទៅឲ្យលោកហ៊ុនម៉ាណីដោយក្នុងនោះផលិតករល្បីឈ្មោះលោកខំភូរីក៏ជាប់នៅក្នុងសារសម្ងាត់ជាមួយអ្នកនាំស្រីឲ្យលោកហ៊ុនម៉ាណីផងដែរតែមិនទាន់មានការបកស្រាយពីសម័យខ្លួនលំអិតដូចគ្នាមកទល់ពេលនេះវីដេអូឆាតរបស់ឌួងសូរីដាលោកខំភូរីនិងលោកហ៊ុនម៉ាណីត្រូវបានគេបង្ខំចែកចាយយ៉ាងកក្រើក Facebook និងប្រព័ន្ធ YouTube បាទនេះជាគណនីដែលគេអ្នកបង្ខំគឺឈ្មោះ GoGo Cambodiaអេតបានមានន័យថាគេជា hacker ណាសូមទស្សនាវីដេអូដែល hack បានពីគណនី Facebook ផ្ទាល់របស់ហ៊ុនម៉ាណីដែលមានដូចតទៅសូមទស្សនាដូចតទៅបាទមួយហ៊ុនម៉ាណីឲ្យលុយឌួងសូរីដា4000ដុល្លារដើម្បីបាទដើម្បីគេអត់សេះទេគេថាក្រៅពីលក់ខ្លួនឯងផ្ទាល់នាងសូរីដាបាទក៏ជាមេខ្លោងជួញដូរផ្លូវភេទបាទមេរកស៊ីរោគស្រីឲ្យតាតានិងរោគស្រីឲ្យបាមនីផ្ទាល់ក្នុងសានាងបានប្រាប់ទៅមនីពេលមនីសួរថាតើស្រីស្រីទាំងនោះអាចលេងបានទេនាងប្រាប់ថាស្រីស្រីដែលប្អូននាងនាំទៅសុទ្ធតែនៅស៊ីនស៊ីនហើយអាចមនីលេងបានតាមសบายតែទៀតជាពិសេសនាងបានណែនាំមនីឲ្យអសាឆាតអសាឆៃនាងមានAD Facebook ឈ្មោះ Chenivis Yap Siasan Chen ណាបាទដែលជាបវរកញ្ញា Miss Beauty Smile of Miss Chinese Cosmos Southeast Asia ឆ្នាំ2016ថែមទៀតផងចាំមើលតើយ៉ាងម៉េចទៅវិញមកនេះ2នារីម្នាក់ឈ្មោះ A Ying បាទយីងម៉ៃបានព្យាយាមសម្លាប់ខ្លួនដោយសារតែហ៊ុនម៉ាណីឈប់ស្រឡាញ់និងមិនព្រមទទួលស្គាល់កូនក្នុងផ្ទៃរឿងរ៉ាវស្នេហានេះកំសត់មកសូមបន្តទៅទៀតសម្លាប់ខ្លួនដោយសារតែហ៊ុនម៉ាណីឈប់ស្រឡាញ់និងមិនព្រមទទួលស្គាល់កូនក្នុងផ្ទៃរឿងរ៉ាវស្នេហាដ៏កំសត់មួយនេះណាអាណិតអាយីងណាអាយីងយើងនិយាយថាបើនាងស្លាប់នាងនឹងតាមចងពៀចងកម្មពៀហ៊ុនម៉ាណីមួយជីវិតសូមបងប្អូនទាំងអស់គ្នាជួយសៀជួយយើងផងបើជីវិតមានតម្លៃណាស់មិនគួរសម្លាប់ខ្លួនដោយសារតែហ៊ុនម៉ាណីនោះទេ3បើម៉ាណីពូកែខំស្រីស្រីណាស់ខំរហូតដល់មានកញ្ញា MC ទូរទស្សន៍បាយ័នធ្លាក់ខ្លួនឈឺដេកពេទ្យដោយសារតែម៉ាណីខំទី4មានអាចកអាចាយម្នាក់ឈ្មោះខំភូរីក្រៅពីមានជំនាញខាង
តែងបទភ្លេងឬក៏ចម្រៀងឲ្យក្រុមហ៊ុនហងមាសខាន់ពូរីមានជំនាញមួយទៀតគឺខាងទៀកស្រីឲ្យហ៊ុនម៉ាណីផងដែរជននេះជាកូនអតីតចៅហ្វាយខេត្តក្រចេះឈ្មោះខាន់ភឿនដែលបានស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍កាលពីខែឧសភាឆ្នាំ2012បាទព័ត៌មាននេះមើលទៅបាទសំណេរសរសេរនេះគឺមិនពិតតែហ្មងបាទគឺពិបាកព្រោះតែដូចកំ plock កំ plain ទៅហើយបាទនិយាយបង្អាប់បំបាក់តែហ្មងបាទខ្ញុំសូមមកបន្តទៅទៀតប៉ុន្តែរឿងពិតឬមិនពិតបាទសូមលោកអ្នកបន្តនេះគឺដួងសូរីដាបាទរូបភាពដ៏ស្រស់ស្អាតជាមួយនឹងកូនបាទផេតបាទដកឆ្កែកូនឆ្កែបារាំងដ៏ស្អាតដួងសូរីដាដដែលទេបាទនេះគឺដួងសូរីដាគេហៅពិធីការនីដ៏សុភាពនៅក្នុងប៉ុស្តិ៍បាយ័នបាទសូមបន្តទៅទៀតមិនមានរូបចាប់នៅពីក្រោយទៀតឡើយបាទនេះថតមួយឈុតនេះគឺឃើញថាគាត់មានរូបភាពស្អាតតែម្ដងបាទថតនៅចុងចំណុចនេះបាទសូមបន្តទៅទៀតបាទរូបភាពប្រលែងចាប់ដែលក្នុងសារព័ត៌មានមិញបានអានណាគាត់បានអាហោសកម្មនឹងធ្វើបណ្ឌវត្តនៅស្រុកកំណើតនេះណាជាមួយនឹងឪពុកម្ដាយចាស់នោះបាទបានអាហោសកម្មឲ្យអ្នកដែលចោតថាគាត់ជាម៉ាយ៉ែមហើយបាទបាទនេះជាជារឿងមួយល្អដែលអាចធ្វើទៅបានគឺអភ័យទោសឲ្យមនុស្សដែលខិលខូចមួយចំនួនក៏ប៉ុន្តែបើតាមច្បាប់គឺថាត្រូវតែពិន័យទៅតាមច្បាប់ដែរបើមិនជាអាចដឹងណាបាទកុំឲ្យមនុស្សខូចតែយើងមិនពិន័យតាមច្បាប់ហើយថ្ងៃក្រោយគេអាចនឹងមានការប៉ះពាល់ល្មើសកាន់តែធ្ងន់ថែមទៀតដែរបាទសូមបន្តទៅទៀតបាទនេះជារូបភាពស្អាតស្អាតពីដួងសូរីដាបាទខាងនេះវិញគឺជាសារដែលសរសេរនៅលើបណ្ដាញសង្គមរបស់សូរីដាបាទគាត់ដាក់សូរីដាដួងពតិថាកម្ពុជា and Yim Yalin វត្តប្រាសាទបាទខ្ញុំបន្តឆ្លៀតពេលគេឈប់សម្រាកមកធ្វើបុណ្យបោះសម្អាតផ្ទះរបស់ពុកលោកពុកបន្លែងជីវិតចាប់3ត្រង់ប្រហែល100ចាប់ឲ្យមានសេរីភាពវាជាសេចក្តីល្អផ្នែកផ្លូវចិត្តនឹងក្រុមគ្រួសារដ៏តូចមួយនេះហើយក៏អសូមអហោសកម្មឲ្យមនុស្សបាបមួយចំនួនដែលតែងតែបង្ករឿងលាបពណ៌ដល់គេឯងផងមានគិតទេថាគ្នាដែលដែលមិនមានកំហុសអីសោះនោះណាបាទអញ្ចឹងជូនបនជូនកសោបាទសូមជូនបនដល់អ្នកទាំងអស់គ្នាឲ្យសុខភាពល្អសំណាងល្អជោគជ័យរាល់គ្រប់ភារកិច្ចគិតល្អគិតវិជ្ជមានឲ្យបានច្រើននោះជីវិតនឹងឃ្លាតចាកពីសេចក្តីក្តៅក្រហាយហើយហើយជួបតែសេចក្តីសុខទាំងកាយទាំងចិត្តណាចាបាទនេះជាសម្ដីរបស់ដួងសូលីដានៅក្នុងអភិធីបុណ្យមួយនៅឯគេហដ្ឋានក៏ថាតូចមួយនោះបាទនេះគឺជាសារអ្នកគ្រប់គ្រងរបស់គាត់ឈ្មោះថាពីសីសេឡាខ្ញុំអានហើយសុំទៅត្រង់ចំណុចលុយ4,000-5,000ដែលពាក់ព័ន្ធនឹងការឆ្លងឆ្លើយរបស់លោកហ៊ុនម៉ាណីនិងសូរីដាដួងកញ្ញាដួងសូរីដាត្រង់កន្លែងណាដែលថាលុយនោះពាក់ព័ន្ធថាគាត់ជាមេបនដែលនាំស្រីឲ្យលោកហ៊ុនម៉ាណីតាមដែលឃើញតាមដែលមើលឃើញតាម Facebook របស់កញ្ញាដួងសូរីដាគឺគាត់ខ្វះលុយជូនម្ដាយទៅមើលជំងឺនៅក្រៅស្រុកដោយ
ដឹងស្រាប់ហើយម្ដាយគាត់ឈឺញឹកញាប់ពូចអានេះទៅគាត់សុំឲ្យលោកហ៊ុនម៉ាណីនឹងជួយព្រោះគាត់ក្រៅទៅពីសិល្បៈគាត់ក៏មានការងាររដ្ឋខ្លះរួមជាមួយនឹងលោកហ៊ុនម៉ាណីដូចនេះហើយទៅសុំឲ្យលោកហ៊ុនម៉ាណីនឹងជួយហើយលោកក៏បានតបនៅក្នុងសារនោះដែលថាចាំពេលណាមានចាំសងវិញក៏បានដែរខ្ញុំអានហើយដូចជាអត់មានកន្លែងណាដែលថាជាមេបនសោះឡើយខ្ញុំមិនបានជាប់សាច់ជាប់ឈាមឬជាមិត្តគាត់អីទេតែវាជារឿងលើសហើយបាទនេះគឺជាកិត្តិយសដែលគេដែលមនុស្សម្នាក់ម្នាក់ប្រឹងប្រែងអស់ស្ទើរតែមួយជីវិតដើម្បីខំប្រឹងប្រែងកសាងកេរ្តិ៍ឈ្មោះនេះឲ្យមានឡើងប៉ុន្តែមានអ្នកបង្ខូចដោយខ្ទេចខ្ទីអស់អញ្ចឹងណាបាទអាងតែឯងអាងតែអ៊ីនធឺណិតអ្នកដើរលឿនចុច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 បាទភពមិនខ្វល់ពីអ្នកដតីបាទពីពីសៃសេឡាបាទគ្រប់ត្រូលសូរីដាថាគ្មានកំហុសទេបាទអាចមកនេះក៏មានអ្នកគ្រប់ត្រូលម្នាក់ទៀតដែរគាត់ថា Pink Kinet បាទ L DC Live Plus Cambodia អ្នកណាអីថាអីថាទៅបាទគិតអីក៏គិតទៅការពិតនៅតែជាការពិតបើយើងមិនមែនដូចគេគិតគេនិយាយផងមិនទៅខ្វល់ទេចាជឿជាក់លើនារីម្នាក់នេះសូរីដាឌួងបាទហើយគាត់បន្តសារទៅទៀតបាទឈ្មោះគាត់ថាមកស្ដាប់ព័ត៌មានលម្អិតរបស់គម្រោងដឹកឃីកូនសៅផ្លាស់អនេះគេផ្សាយពាណិជ្ជកម្មគេទេបាទនេះបាទអីទេជាងខ្ញុំសុំទៅមុខបន្តិចទៀតទេបាទនេះជារូបភាពរបស់ឌួងសូរីដាតែពិតគេមានវីដេអូខ្លះនៅក្នុងនឹងបន្តិចដោយសារតែខ្ញុំមិនបានដាក់ទេបាទអានេះគឺប្រហែលជាលោកខំភូរីហើយបាទខំភូរីជាថាផលិតករឬក៏កវីនិពន្ធនៅក្នុងផលិតកម្មហងមាសបច្ចុប្បន្នបាទនេះគឺសូរីដាស្រស់ស្អាតស្រស់ស្អាតបាទនេះក៏សូរីដាដែរបាទដោយអាសាប្រិយមិត្តពុកម៉ែបងប្អូនខ្ញុំបាទអស់ពេលអនុញ្ញាតជម្រាបលាហើយមុននឹងជម្រាបទៀតប្រសិទ្ធពរបបសួស្តីប្រិយមិត្តពុកម៉ែបងប្អូនគ្រប់គ្នាទាំងនៅក្នុងនិងនៅក្រៅប្រទេសបាទជួបប្រទេសតែសេចក្តីសុខបាទមហាប្រសាបវររុងរឿងជោគជ័យវិបុលបាទមហាប្រសារាល់គ្រប់កិច្ចការងារជោគជ័យទាំងអស់ឈ្នះឈ្នះបាទជួបនៅលៀបសំណាងសម្រាប់ឆ្នាំថ្មីឆ្នាំខ្មែរដែលគៀបមកដល់នេះបាទអរគុណប្រិយមិត្តបងប្អូនដែលជួយ Subscribe Share Like ហើយនិង Comment អរគុណសូមអនុញ្ញាតជម្រាបលាបាទ